សួស្តីពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel ម៉ូតូប្រុសហើយថ្ងៃនេះគឺខ្ញុំធ្វើវីដេអូមួយគឺខ្ញុំនឹងធ្វើដំណើរទៅស្គុនហើយឥឡូវនេះគឺខ្ញុំបានមកពាក់កណ្ដាលផ្លូវហើយប៉ុន្តែឥឡូវហេវបាយយកបាយទៅសិនហើយគាត់ថានឹងមុនបាយខ្ញុំបង្ហាញចែកជូនអ្នកនរគ្នាខ្លះបាទពីអីវ៉ៃអវ៉ាន់ដែលខ្ញុំដាក់មកហ្នឹងដូចរត់ចោលស្រុកហ្នឹងបាទអ្នកនរគ្នាបាទនេះគឺម៉ូតូបោះទូហើយមានមូកអានេះសោមកឈុតជើង tripod ស្រោមដៃមូកអីហ្នឹងឯងមូកកតាបជាពិសេសអ្នកនរគ្នាមើលបាទអត់ចោលដាក់សញ្ញាណទេអេមដេមប្រូអេមមែនទេបាទគឺអីវ៉ៃអវ៉ាន់មកគឺអញ្ចឹងបាទអញ្ចឹងចាំមើលខ្ញុំបាយហើយអីហើយឥឡូវហៅគេខ្ញុំកំងយកឆាក្តៅឆាអីអញ្ចឹងហ្នឹងហើយឆាក្តៅអញ្ចឹងចាំមានអីដាក់អាប់ដេតបងចេះលីកពលរាប់យួរស្រែបងចេះលីកពលរាប់យួរស្រែតាំងពីកើតពួកម៉ែឲ្យបងរៀនតែប៉ុណ្ណោះឡាញ់អូនមកក៏ប្រឹងធ្វើការឡាញ់អូនមកក៏ប្រឹងធ្វើការទៅលំបាកយ៉ាងណាក៏មិនត្រូវខំប្រឹងឡាញ់អូនមកក៏ប្រឹងធ្វើការណាឡាញ់អូនមកក៏ប្រឹងធ្វើការសង្ឃឹមថាត្រីភូមិងារកាន់តែយល់ចិត្តបងស្រឡាញ់អូនបងមិនឲ្យលំបាកទេណាស្រឡាញ់អូនបងមិនឲ្យលំបាកទេកុំឲ្យមាននឹងគេឲ្យតែអូនយល់ចិត្តដូចជាប្រុសដើមទ្រូង5ហាត់ណាដូចជាប្រុសដើមទ្រូង5ហាត់បងហ៊ានអាកាត់ចំពោះរឿងគ្រប់យ៉ាងបងនៅចេះដាក់ណោមប្រពន្ធបងចេះព្រុតគង់តំណោមអូនល្ងាចព្រឹកឲ្យតែមានស្ងួនយល់ចិត្តនេះជាស្រែបងពិតជាសម្បត្តិអូនហើយបងមិនឲ្យអូនធ្វើអ្វីឡើយបងរ៉ាប់បងឲ្យអូនហើយកុំព្រួយយកមកកាត់ឲ្យមានក្រណាស្រឡាញ់គ្នាយកមកកាត់ឲ្យមានក្រទូគ្មានការល្អរបស់ថ្មីថ្មីនេះបាទគឺឥឡូវហ្នឹងគឺខ្ញុំមកដល់ហួសព្រៃទៅតឹងទៅហើយគាត់ថាខ្ញុំមិនដឹងកន្លែងណាទេគាត់ថាហួសព្រៃទៅតឹងហើយឥឡូវហ្នឹងម៉ូតូខ្ញុំបានមកចាក់ក្រាស់នេះអ្នកនរគ្នាបាទគឺមកចាក់សាំងចាក់អីហ្នឹងហើយយ៉ាបានចាក់ហើយបាញ់ប្រេងច្រវាក់នេះសិននេះអ្នកនរគ្នាដែលជិះទៅផ្លូវឆ្ងាយអីពេលយើងឈប់គឺយើងត្រូវការដាក់ចតុលកណ្ដាលអញ្ចឹងមកយើងកុំដាក់ចតុលជាហៀងអ្នកនរគ្នាបាទខ្ញុំសម្រាប់ឲ្យវាត្រជាក់នេះសិនអាចទៀតទៅទៀតហើយអញ្ចឹងសូមអ្នកនរគ្នាណាដែលជិះចិត្តឆ្ងាយដល់ពេលយើងឈប់ពេលអីយើងដាក់ចតុលកណ្ដាលមកបាទកុំឲ្យវាមានបញ្ហាអីច្រើនគឺបានចាក់ឲ្យហើយទៅទៀតខ្ញុំរៀបចំឲ្យវ៉ាន់នេះលើកដាក់វិញហ្នឹងបាទអញ្ចឹងចាំមើលខ្ញុំមានអីអាប់ដេតតទៀតបាទឲ្យតែអូនយល់ចិត្តដូចជាប្រុសដើមទ្រូង5ហាត់ណាដូចជាប្រុសដើមទ្រូង5ហាត់បងហ៊ានអាកាត់ចំពោះរឿងគ្រប់យ៉ាងបងនៅចិត្តដាក់តំណប្រពន្ធបងចេះព្រុតគង់តំណអូនល្ងាចព្រឹកឲ្យតែមានស្ងួនយល់ចិត្តនេះជាស្រែបងពិតជាសម្បត្តិអូនហើយបងមិនឲ្យអូនធ្វើអ្វីឡើយបងរ៉ាប់បងឲ្យអូនហើយកុំហើយឥឡូវហ្នឹងគឺមកដល់ស្គុនហើយអ្នកនរគ្នាបាទគាត់ថាអត់ទាន់ដឹងថាទៅណាទេឥឡូវមករកកន្លែងដេកពលរិសាខ្ញុំមកចាំគេខ្ញុំមកចាំគេដើម្បីវីដេអូក្រោយបាទខ្ញុំថតខ្ញុំទៅកំពង់ឆ្នាំងអ្នកនរគ្នាបាទហើយអញ្ចឹងខ្ញុំមករកកន្លែងដេកទីសិនឥឡូវអ្នករកមើលទេសភាពបាទកន្លែងហ្នឹងហើយលេងខ្ញុំមកលេងកាន់ស្បែកជើងកាន់មូកកាន់អីបាទមកអេមណាអ្នកនរគ្នាមើលកន្លែងគេទៅនេះម៉ូតូខ្ញុំនោះដាក់ក្នុងដោយសារតែដៃខ្ញុំរវល់កាន់ស្បែកជើងកាន់អីបាត់ហើយអ្នកនរគ្នាមើលលេងតិចទៅបាទអូឥឡូវខ្ញុំមកអង្គុយទៅនេះនិយាយទៅនេះអ្នកនរគ្នាគឺខ្ញុំមកដល់ឡានផ្លូវញ៉ៃច្រើនអញ្ចឹងគឺខ្ញុំមកចាំមកដេកចាំគេមួយថ្ងៃព្រោះដោយសារស្អែកឡើងគឺខ្ញុំនឹងចេញទៅកំពង់ឆ្នាំងអញ្ចឹងខ្ញុំមកអត់ទាន់ទេបើខ្ញុំចេញពីផ្ទះខ្ញុំមកអញ្ចឹងខ្ញុំមានតែមកដេកនៅស្គុនស្អែកឡើងគឺខ្ញុំទៅជួបគ្នានៅឧដុង្គហត់ដល់គ្នា
chi mà tôi mà lên wall của xà lan trao đây này khi không video ấy bằng nói chuyện mình ấy thì thế bị hỏi này là chạ sang cái chạ hai cái video nó cứ nhom đang tranh ở lời nữa bây giờ nhom thò thái cứ nhom một tật gì hỏi nhom đang cắt to hay video cứ nhom upload lươn phải chơi cắt mau tiền ba hơi giờ này đâu khi chăm mà tôi sẽ làm video kéo cứ nhom mà đang tới tật chụp xài ẩm pal và nhấnวันนี้เราเพิ่งจังตั้งท่าสกัดมาเพียบเตยสบายปนนะกลายเตยสเพียบสะอาดปนนะยังจังกุศลในวิดีโอกรอยบ้าให้ยังวิดีโอบางย้อมย้อมเมานั้นคือมีแต่ปนนังเต้มีไอจราในว่ายังเอาคนเป็นเต้นมาสำหรับการกุศลวิดีโอมือนึงบะมีกับพ่อโคชกงสมปกหมายบางคนอาจจะใส่พองเอาคนจำจูบนี้นั้นวิดีโอเตยตั้งจูบใส่อัมพัล